បាទតាមរយៈ Facebook បញ្ញើក្អែកលក់តាមរយៈលេខទូរស័ព្ទ0983639970782864បាទសូមអរគុណបាទសូមជំរាបសួរពុកម៉ែបងប្អូនទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលតែងតែនិយមតាមដាននៅវីដេអូរបស់ខ្ញុំបាទដែលតែងតែបង្ហោះរៀបរាប់តទៅនឹងជំនឿខ្មែរប្រតិតងទៅនឹងវត្ថុស័ក្តិសិទ្ធិក៏ដូចជាគេមរតកខ្មែរបានសន្សំមកទុកឲ្យកូនខ្មែរចំនួនក្រោយដែលបានដឹងបានស្គាល់អំពីគុណប្រយោជន៍គុណសម្បត្តិនៃរបស់នីមួយមួយដូចជាចាយកាច់ផ្នែកតាន់ព្រះអង្គសាងពីលោហៈធាតុបញ្ញាក្អែកអឋានកន្សែងយន់អាវដេជះកន្សែងព្រមចារីកន្តាញ់ស្វាសកន្តាញ់មលុបសត្វជើងខ្លាំងជើងខ្លាំងក្នុងការប្រើប្រាស់ក្នុងមហាសង្គ្រាមហើយក៏ដូចជាមានទាំងពីរបញ្ញាក្អែកទាំងពីរចង្គោមខ្លាចង្គោមខ្លាឃ្មុំកញ្ចក់ខ្លាធំពំមាត់ខ្លាធំស្បែកខ្លាធំកញ្ចក់ខ្លាឃ្មុំអីជាដើមទាំងអស់ដែលពុកម៉ែបងប្អូនតែងតែមានជំនឿជឿលើរបស់ទាំងអស់ហ្នឹងថាយើងអាចប្រើប្រាស់វាបានចេះពីចេះ3អញ្ចឹងណាគឺថារបស់ទាំងអស់ហ្នឹងវាមានគុណប្រយោជន៍គុណសម្បត្តិជាពិសេសជាកេរមរតករបស់ខ្មែរយើងពីខាងដើមមកផងដែលគាត់តែងតែប្រាប់កូនចៅទាំងអស់ឲ្យជឿឲ្យស្គាល់អំពីរបស់ទាំងអស់ហ្នឹងហើយនៅក្នុងថ្ងៃនេះវីដេអូនេះដែរខ្ញុំបាទសូមបង្ហាញមួយតតងទៅនឹងគេហៅថាក្រចកខ្លាចង់បង្ហាញតតងនឹងក្រចកខ្លាឃ្មុំហើយនឹងជាចង្គោមខ្លាឃ្មុំនឹងឆ្អឹងខ្លាឃ្មុំណាពុកម៉ែបងប្អូនហ្នឹងហើយនេះគឺជាកញ្ចក់ខ្លាឃ្មុំដែលជាខ្លាឃ្មុំមួយដ៏ធំយើងពុកម៉ែមើលទៅគាត់នៅកញ្ចក់នេះគឺធំណាស់ហ្នឹងហើយកញ្ចក់ខ្លាឃ្មុំធំមែនទែនប្រមូលហ៊ុនណាកញ្ចក់ខ្លាឃ្មុំគឺប្រមាណ6ហ៊ុនទៅពុំមកហើយពុំមកហូចគ្នាខកតាតិចតួចមកហ៊ុន8លី9លីហ្នឹងហើយប្រភេទចកោមខ្លាឃ្មុំកញ្ចក់ខ្លាឃ្មុំអឺជាទូទៅប្រភេទកញ្ចក់ខ្លាឃ្មុំនេះតតងទៅនឹងជំនឿជានិយាយពីជំនឿវិញណាជំនឿវាជឿដោយការជឿកាលណាបើយើងមានជំនឿជឿវាទៅរបស់ហ្នឹងវាល្អប្រសើរសម្រាប់យើងដែរហ្នឹងហើយវាល្អប្រសើរសម្រាប់យើងដែរហើយនេះចកខ្លាឃ្មុំនេះទោះមហិទ្ធិឫទ្ធិវាមិនបហៈបហៈវាមហិទ្ធិឫទ្ធិវាមិនបហែលចង្គោមខ្លាមិនបហែលនឹងកញ្ចក់ខ្លាប៉ុន្តែវាអាចនឹងលំនាំនឹងចង្គោមកញ្ចក់ខ្លាបានពូកញ្ចក់ខ្លាឃ្មុំវាមិនមានអីអស្ចារ្យណាស់ណាដូចកញ្ចក់ខ្លាប៉ុន្តែគាត់ថាគាត់វាមិនអន់ជាងកញ្ចក់ខ្លាដែរហ្នឹងទី1ទី2អឺទី1ហ្នឹងគឺវាមានគុណប្រយោជន៍ទី1វាប្រើខាងមហាអំណាចវាប្រើខាងមហាអំណាចដាក់ចិត្តដាក់ឆ្ងាយគេស្លាញ់គេចូលចិត្តដូចគ្នានិយាយជាមួយអ្នកតូចអ្នកធំបងប្អូនកូនក្មួយគេនិយាយទៅគេស្ដាប់ថាទឹកមាត់យើងវាប្រៃយើងនិយាយទៅគេស្ដាប់យើងហ្នឹងហើយតើតើនឹងកញ្ចក់ខ្លាឃ្មុំហើយកញ្ចក់ខ្លាឃ្មុំគឺធំតែមែនទែនណាពុកម៉ែបងប្អូនទាំងក្នុងប្រទេសទាំងក្រៅប្រទេសឲ្យបានមើលឲ្យបានឆ្លៀបជាព័ត៌មាននេះគឺធំកញ្ចក់ខ្លាឃ្មុំហ្នឹងហើយហើយមួយបែបទៀតយើងនិយាយពីកញ្ចក់ខ្លាវាមិនយ៉ាងមិនដែរមើលពុកម៉ែមើលអស់តម្រងវាអញ្ចឹងនេះអឺមិនទេព្រោះរបស់នេះអត់បានអត់ជឿណាពុកម៉ែបងប្អូនណាអត់ជឿទេព្រោះរបស់នេះអឺពុកធัวគាត់ឲ្យនឹងឲ្យគាត់ចងដៃឲ្យអញ្ចឹងរបស់គេឲ្យអញ្ចឹងអត់លក់អត់ដូរទេទុកជាចំណងដៃអញ្ចឹង
ហ្នឹងហើយនេះស្អាតចកខ្លាហ្នឹងធំធំបបាំងចកខ្លាធំប៉ុណ្ណេះវិញដល់កអើយខ្ញុំស្លាប់ឃើញចកខ្លាធំរបស់បងមួយនៅភ្នំពេញធំហ្នឹងទៀតថាប៉ុណ្ណឹងចង់មកថាធំតែប៉ុណ្ណឹងគាត់សោបមកពាក់មកនឹងស្អាតបងអើយចកខ្លាធំគាត់ហ្នឹងហ្នឹងហើយបន្តនេះគឺចកមិនចកខ្លាធំដែរហ្នឹងគឺចកខ្លាខ្មុំប៉ុន្តែធំដែរវាឈ្មោះធំពីក្រោយដូចគ្នាចកខ្លាវាត្រូវហើយបន្តខុសអាខ្មុំអានឹងវាធំដូចគ្នាណាវាខុសពាក្យតកដាលទេហ្នឹងហើយនឹងចកខ្លាធំចកខ្លាខ្មុំវាប្រើខាងហ្នឹងដូចគ្នាណាពុកម៉ែបងប្អូនហ្នឹងហើយហើយចំណែកនេះគឺចង្គមខ្លាខ្មុំចង្គមខ្លាខ្មុំមិនចង្គមរបស់វាទេអានេះចកផ្សេងអានេះចង្គមខ្លាផ្សឹងណាបាទនេះទូចលឹងឯងចង្គមនេះទូចឯងតាម6ហ៊ុន7លី8លីទេនេះចកខ្លានេះវាគឺទូចលឹងស្អាតអត់តតនឹងកចខ្លាចង្គមខ្លាខ្មុំនេះគឺវាប្រើបហៈបហានឹងចង្គមខ្លាដូចគ្នាខាងមហាអំណាចជាជុំសុខសบายដល់ចិត្តដល់ឆាគេនាំយកនាំជ័យកាយមានដល់យើងនឹងឯងហើយរបស់ទាំងអស់នេះមិនមែនជាប់ហើយក៏មិនឆ្អឹងដែរបើជាប់ឆ្អឹងបងបងអាចដូរចូលលើវិញបានណានឹងឯងទូចលឹងស្អាតណាស់យកធ្វើបតោងពាក់មកគួយសំណមមកស្អាតណាស់ហ្មងចង្គមខ្លាខ្មុំនេះស្អាតមិនថាស្អាតស្អាតណាស់ពុកម៉ែមើលមើលស្អាតណាស់នឹងឯងវាទីតាក់តងនឹងជំនឿយើងតោះតែយើងមានការជឿអមដែរកាលណាបើយើងមិនមានការជឿអមអីទេគឺវាពិបាកដែរណារបស់ខ្លាយើងមិនចេះទាំងកចកខ្លាចកោមខ្លាធំចេះ2ចេះ3វាមានមហិទ្ធិឫទ្ធិចាស់ចាស់ថាចេះថាថាចោះធម្មតាចាស់ចាស់គាត់និយាយគាត់មកបាយបើគាត់ប៉ុន្តែសម័យកាលនេះបច្ចុប្បន្ននេះគឺយើងយករបស់អញ្ចឹងទៅអួតទៅអាងគឺមិនហួសទេណាហ្នឹងហើយយើងមិនហួសទេព្រោះចាស់ចាស់ប្រដាំគាត់កាន់បានគាត់តំណមបានហើយរបស់គាត់ភាគច្រើនបានដោយតាមរយៈគាត់ដើរពៀនព្រៃកាប់អស់រវរវល់បេះផ្សិតបេះហ្នឹងគាត់បានតាមហ្នឹងទៅកូនចេះចេះហ្នឹងទៅអញ្ចឹងគាត់យកមកគាត់អត់សាក់គាត់អីទេគាត់ចេះទុកលឺហឹងលឺអាសនៈឲ្យធុកសុំសុខសบายចេះពីចេះបីលហូចឹងទៅប៉ុន្តែបើយើងចង់ដឹងចង់សាក់ចង់ស្គប់ច្បាស់យើងយកតែសាក់យើងយកតែដុតយកតែបាញ់ប្រហែលជាមិនអាចទេអញ្ចឹងណាបាទនេះគាត់ចង់បង្ហាញប្រាប់ពុកម៉ែបងប្អូនអូយអ្នកខ្លះថាងចកោមខ្លាចេះពីចេះបើខ្ញុំធ្លាប់ប្រសោតខ្លួនឯងទៀតចកោមខ្លាប្រហោងចកោមខ្លាតាន់ទោះមានឫទ្ធិអំណាចមានទោះអង្គទោះអង្គថែអាសារបស់នឹងកពិតមែនប៉ុន្តែខ្ញុំធ្លាប់របស់បងខ្ញុំមងប្រហោងចកោមខ្លាដាក់ខណ្ឌតែប្រហោងផ្លុំដាក់ឆ្កាឆ្វាឆ្វាឆ្កាមានខ្លាចទេជាខ្លាចមកនឹងអូយសួរថាហាជាប់ទេមើលគេថា10000ស៊ីតែ100ឯងណាគេភ្នោះគ្នាថា10000ស៊ីតែ100បើជាប់ហើយបើឆ្អឹងគឺចង្គមខ្លាពិតប្រកបជាបានពីព្រៀនប្រែច្បាស់លាស់ណាប៉ុន្តែសាវគ្មានអារឿងចំណុចហ្នឹងខ្ញុំមិនហ៊ានអះអាងខ្ញុំមិនហ៊ាននិយាយឲ្យវាបោះក្បាលចំណឹងឲ្យវាស៊ីចំណើចំណឹងព្រោះខ្ញុំមិនហ៊ានថាហ្នឹងវាស៊ីសងតែយើងមានជំនឿយើងយកទៅគ្រប់បោជាទៅណាកុំទៅអួតកុំទៅអាងថាអញ្ចេះថាអញ្ចោះវាមិនល្អវាមិនប្រពៃសម្រាប់យើងនោះទេបាទហើយប្រហែលមើលទៅនេះក៏ចោលវានេះគល់ចោលវាផ្លិចបង្ហាញគល់ចោលវានេះណាឃើញទេកុំឲ្យចេះថាចោលវាមកស្ទឹងស៊ីនស្ទឹងស៊ីនវាហ្មងអាមកងាំងាំវិញអានេះអាងាំងាំអញ្ចឹងហ្នឹងហើយនេះឃើញហ្នឹងនឹងប្រើទៅចោលខ្លាខ្ញុំដាក់ចំវិញមកឃើញហ៎សឹបសឹបមកនឹងមានគុណប្រយោជន៍គុណសម្បត្តិអញ្ចឹងធំធំចេះអូសោប្រាក់សោផ្លាទីនទឹកពលឲ្យមកពាក់មកជួយដេនហើយស្អាតអស់ចិត្តមកចោលខ្លានេះបើមិនចោលខ្លាធំចោលខ្លាខ្ញុំណាពុកម៉ែបងប្អូនអត់ខ្វល់មិនថាធំថាតូចមិនថាខ្មុំមិនថាខ្លាទេឲ្យតែរបស់នឹងវាជារបស់ធម្មជាតិវាជារបស់ពិតប្រកបវាមិនមែនជារបស់កាយឆ្នៃវាមិនមែនជារបស់ជាប់វាមិនមែនជាឆ្អឹងវាមិនមែនជាកៅប៉ុណ្ណឹងគឺសំខាន់អូខេបាត់យើងអាចយកមកគ្រប់បូជាថាសាបាត់ហើយយកទៅដាស់ទៅប្រសិទ្ធីទៅកន្លែងណាគេមានពុទ្ធិវិស័យយើងទៅពុទ្ធិវិស័យលោកណាបកាយផ្កាយគ្រូណាបកាយផ្កាយយកទៅគេដាស់យកគេប្រសិទ្ធីយូយូទៅរបស់ខ្លាំងទៅខ្លាំងទៅទៅទៅជាអស់ពីជំនាន់យើងទៅតជំនាន់កូនយើងអស់ពីជំនាន់កូនយើងតដល់ជំនាន់ចៅយើងទៀតវាទៅជារបស់អីគេ4 5ជំនាន់បាត់ហើយរួចដល់វាទៅជារបស់មានតម្លៃវាទៅជារបស់ចេះ2ចេះ3ហ្នឹងទៅតាមការយើងថែអាសាបានគង់វងណាហ្នឹងហើយ
អាហ្នឹងមកបែបប៉ុណ្ណឹងសម្រាប់ពុកម៉ែបងប្អូននៅក្នុងប្រទេសខាងក្រៅប្រទេសបានជៀបជាព័ត៌មានតើតើនឹងកញ្ចក់ខ្លាជាគុំខ្លាខ្មុំនឹងឲ្យវាប្រើបហផាយនឹងជង្គមខ្លាដូចគ្នាបហផាយនឹងកញ្ចក់ខ្លាដូចគ្នាបើថាជង្គមខ្លាធំ100% អញ្ចឹងជង្គមខ្លាខ្មុំនេះក៏បាន 70% ដែរចង់យើងថា70ចន្លោះពី100មក70យើងគួរថាម៉េចវាប្រើបានចន្លោះប៉ុណ្ណឹងចន្លោះប៉ុណ្ណឹងយើងយកទៅប្រើប្រាស់បានវាគ្រាន់បើយើងទៅពាក់អាចូលឲ្យនៅតាមលក់តាមតូបតាមអីអាមួយ 3-4,000 5,000 មួយរៀល2រៀលយើងមកពាក់ខ្ញុំខ្មាស់គេណាខ្មាស់គេកន្លោះកន្លោះមកពាក់ចោពាក់អីណាជ្រុលណាស់ពាក់ចកុំខ្លាកញ្ចក់ខ្លានេះទៅវាមើលមកវាសមណារួចវាតាក់តងទៅអញ្ចឹងគឺថាយើងជាក្មេងមួយជាមនុស្សម្នាក់ដែលចំណាក់ជំនាញជំនឿជួយថាវប្បធម៌គេមរតកខ្មែរដូនតាយើងចេះពីចេះបីយ៉ាងទៀតហ្នឹងណាវាអញ្ចឹងណាបើជន់ចិត្តបាយមើលពួកជន់ចិត្តមើលចុចចិត្តពាក់ទៅភូមិកលែងទៅសៀមរាបចឹងទៅពាក់អូយឃើញដំណងរបស់វាតែសារវាឆ្លាញ់វាចូលចិត្តទួលរបស់ហ្នឹងមិនមានមហិទ្ធិឫទ្ធិការពារអាយុជីវិតវាអីយ៉ាងណាក៏ដោយប៉ុន្តែវាឆ្លាញ់វាគោរពបូជាវាមិនដែលប្រមាថមើលងាយរបស់ទាំងអស់ហ្នឹងឯងអញ្ចឹងហ្នឹងឯងរួចហ្នឹងទៅប៉ុណ្្នឹងចោះសូមអធិស្ឋានសម្រាប់ពុកម៉ែបងប្អូនទាំងក្នុងប្រទេសទាំងក្រៅប្រទេសឬក្មួយរៀបរាប់ទៅនិយាយទៅមិនចំអត្តន័យតកតក្នុងចង្គមខ្លាខ្មុំក៏ចោខ្លាខ្មុំក៏សមជាសារអភ័យទោសដល់ក្មួយផងព្រោះរឿងខ្លាវាជ្រៅពេកក្មួយក៏វាមិនសូវដឹងអស់អញ្ចឹងខុសទៅយ៉ាងណាសមជាសៃបាទឲ្យបើឆ្លាញ់ពេញចិត្តកុំភ្លេចជួយ like ជួយ subscribe កុំភ្លេចជួយចុច share ជាពិសេសឲ្យសូមឲ្យពុកម៉ែបងប្អូនជួយ share បានច្រើនឲ្យកូនខ្មែរយើងបានមើលខុនតច្រើនហ្នឹងហើយ share កាន់តែច្រើនឲ្យកូនខ្មែរយើងមើលបានតច្រើនទាំងក្នុងប្រទេសទាំងក្រៅប្រទេសទាំងអស់ឲ្យបានដឹងតទៅនឹងរបស់ទាំងអស់ហ្នឹងណាបាទសូមអរគុណសូមជម្រាបលា